Jong tampi bandang rebah percik perot ne pum terpiang tem kum kondai truk pesat bakong jumlah perpinia. Damnang ai percik perot pramanci pira hasa prambainia. Daru ne pum leak, pum kok telok, pum cerai, pum konmok neng pum terpiang tem. Ban tim tia sama anyato dan daikat ke ai kodam adit supiran api bakat simriyip. Dai kronu percik perot yang prampum ban perang tim tia ai anyato dan daikat ke docis tak ban pepon mien vitinaka resa dai prilitik. Dai stet ne jumlah terpiang okso min jengai pramanci bai pom pramoy remet. ពីភូមិត្រពាំងទឹមហើយអ្វីដែលជាការគាត់សម្គាល់នោះគឺមានជនខលខូចនិងបាក់ពួកមួយក្រុមបានខុបខិតគ្នាយកគ្រឿងចាក់ជាច្រើនគ្រឿងរួមមានអេស្កាវ៉ាទ័រត្រាក់ទ័របានលួចឈូសរៀនដីប្រៃលិចទឹកនៅពេលយប់យប់អស់ជាច្រើនហិកតាក្នុងនោះមានបណ្ដាយ 700ម៉ែត្រគុណនឹង300ម៉ែត្រហើយអ្វីដែលជាទង្វើខុសឆ្គងទាំងនោះគឺពួកគេបានសម្អាងថាតំបន់នេះជាដីស្រែស្រូវវាពីសង្គមចាស់ក្នុងអំឡុងទសវត្សឆ្នាំ 60 ហើយនៅឆ្នាំ1983ដល់ឆ្នាំ1983ហើយនៅឆ្នាំ1983ដំបន់នេះត្រូវបានបោះបង់ចោលរហូតមកទល់នឹងឆ្នាំ2012ហើយថ្មីៗនេះក្នុងអំឡុងពេលជិតបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ3មានជនខលខូចទាំងនោះបានលួចធ្វើសកម្មភាពឈូសឆាយនៅពេលយប់យប់ចាប់ពីថ្ងៃទី3ខែមិថុនាឆ្នាំ2012រហូតមកទល់នឹងបច្ចុប្បន្ននេះដែលបានជីកជាប្រឡាយលើកជាទំនប់ដោយពួកគេសម្អាងថាដើម្បីទប់ទឹកសម្រាប់ការធ្វើស្រែប្រាំង តែធាតពិតនោះប្រជាពលរដ្ឋបានអះអាងថាក្រុមជនខិលខូចអង្គការជីដីឡូសម្រាប់លក់ទៅឲ្យប្រជាពលរដ្ឋដែលក្នុងមួយលោកមានទំហំ8ម៉ែត្រគុណបណ្ដោយដែលមិនកំណត់ក្នុងតម្លៃចាប់ពី200ដុល្លារទៅដល់300ដុល្លារសហរដ្ឋអាមេរិកផងដែរសូមបញ្ជាក់ផងដែរថាដីព្រៃលិចទឹកនៅតំបន់អកសនេះគឺរដ្ឋាភិបាលបានប្រគល់ទៅឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាអ្នកគ្រប់គ្រងនិងការពារសម្រាប់ដែនជម្រកមច្ឆាជាតិ ដែលឃើញជន់គេខូចមួយក្រុមនោះមុននឹងចាប់ឆ្នោតពីថ្ងៃទៅថ្ងៃវាបានដើមគ្នាយកអត្រាយកអាសនីយកមកជោគដែលធ្វើជាក្រុមទៅនោះតែគេមានដោតបកគោល 8 ម៉ែត្រ 8 ម៉ែត្រ 8 ម៉ែត្រគេលក់ឲ្យប្រជាពលរដ្ឋមុនដំបូងប្រទេសយកពី 200 ក្រោយមកទៀតវាចិត្តប្រថែម 50 20រៀល 30ចាប្រហែល 8 ម៉ែត្រគឺ 200 មុនដំបូងគេយកមួយឈ្មោះខំលេមួយខំឡាញ់មួយឈៀងមួយទៀតខំ ខូខូខូខំលេជាអូនលោកមេឃុំមេឃុំឈ្មោះអីមេឃុំឈ្មោះខំលឺខំកណៃចាគេទៅទាំងអស់ព្រៃនេះវាឈូសអស់ទៅហើយតែបានគេទៅមិនដាក់បណ្ដាមនេះគេលើកចាប់ពីមុនបោះឆ្នោតអាណត្តិទី3បោះគុំសង្កាត់អាណត្តិទី3មកហ្នឹងគេចាប់ដើមឈូសឆាយមកលើកជាទំនប់ហើយលើកជាទំនប់រួចហើយគេបានអង្គន់ជាលោដើម្បីទៅលក់ឲ្យទៅប្រជាជនក្នុង ក្បាល 8 ម៉ែត្រក៏ដោយមានកំណត់ក្នុងតម្លៃ200ជិតដល់300ដុល្លារអញ្ចឹងសំណុំពរដល់ថ្នាក់ដឹកនាំទាំងអស់ជួយថែរក្សាព្រៃនឹងឡើងវិញពីដើមមកខ្ញុំធ្លាប់ឃើញហើយនឹងមានការហោមឃាត់នឹងមានប៉ាយដាក់បំរាមគឺហោមឃាត់មិនឲ្យកាត់ព្រៃលើទឹកដីដែលមិនគាត់លក់ហ្នឹងក៏អត់មានជាកម្មសិទ្ធិរបស់អ្នកណាទេគឺជាដីរបស់រដ្ឋរបស់រដ្ឋទាំងអស់តែសុកគេដឹងឮបាត់ដឹងឮទៅព្រោះខ្ញុំបានទៅរាយការណ៍ដល់ស្រ
อดมีนได้ตังวิขยมโปรยขยมการมอดได้เคยนะเนี่ยเกย์เฟอร์ไซเอเยี่ยงอดอดมีนเคยนั่นเลยแต่เฟรนจังอันนั้นวิโจตบอลปีพวกการนาตุกตุลุกนู้นนั่นแต่มีนเนี่ยลุยกับเฟรนต่อเตี๋ยจับไปตามจับเลือกตุลุกทำไมนี่มอจับไปไงตีใบคายประมุยชั้นนำปีเพื่อนต่อปีเฟอร์นเปย์หยบมีนอ่ะเอ็กนั่งอ่ะตะโตเอ็กตามมือเครื่องเตะแต่อัตรานั้นวิ่งปมมวยเครื่องตามเปิดการเรียนได้ทำไมดำใบเฟอร์ไซปรังในกรงคุมกระได้นั้นเวียกการล้างในขนมลองคายปมมวยได้ยาโทตเลซาบเรียบจำในเปนนี้คือตะบอลนุ่งยืนอาจจะตกทาเวียเกียตะบอลปีหดดอลช่างปีปอนต์ปีนั้นคือกัดบอกอมเสียประหลัดตั้งบุญภูมินั้นกัดตื่นจัวนั่นเลยใดหนึ่งដោយអត់មានសមច្បាប់អ្នកណាទាំងអស់និយាយរួមគឺអាជ្ញាធរស្រុកអត់បានដឹងទេប៉ុន្តែថ្មីថ្មីនេះអាជ្ញាធរស្រុកបានទទួលការណែនាំពីអាយដាមអាបាខេតថាឲ្យផ្អាកសកម្មភាពនឹងជាបន្ទាន់កុំឲ្យធ្វើអីសោះស្រុកក៏បានចេញលិខិតមួយជូនទៅឃុំដើម្បីឲ្យផ្អាកសកម្មភាពនឹងពាក់ព័ន្ធធ្វើពេលយប់គឺខ្ញុំឯកភាពគាត់ធ្វើអត់ច្បាប់ព័ត៌មានលក់ខ្ញុំក៏លឺដែរប៉ុន្តែមិនដឹងជាចាំរាមមិនដឹងជាការពិតយើងអត់តន់ស្រាវជ្រាវបានច្បាស់ហើយហើយដីនឹងបើຕົកចោលដីនឹងអត់តន់មានជាកម្មសិទ្ធិរបស់អ្នកណាទាំងអស់អញ្ចឹងដីនឹងយើងអាចចាត់ទុកថាជាដីរបស់រដ្ឋក៏ថាបាន
ក៏បើសិនជាប្រកក៏មានកម្មសិទ្ធិមកពីណាអីទៅខ្ញុំមិនដឹងទេប៉ុន្តែជំនាន់ខ្ញុំមិនបានចាញ់ឲ្យធ្វើដីតង់នឹងទៀតដីកម្មសិទ្ធិទេពួកខ្ញុំមិនដឹងដែរតាមពិតថ្មីៗមែនបាទវាធ្វើនៅក្នុងពេលកំពុងបោះឆ្នោតហ្នឹងណាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំហ្នឹងគឺដីហ្នឹងកំពុងចាប់ដើមដំណើរការហើយបើសិនជាសកម្មភាពដែលត្រូវធ្វើខ្លាំងហ្នឹងគឺធ្វើតែ២យប់ឯងធ្វើ២យប់នៅតែ២យប់ឯងក្រ
đây thay đầm bay thưa sai prang nơi trong khung cả đại nắng việc cả lang nơi non ông long khai vùng mùi.